សូមស្វាគមន៍មកកម្មវិធីប្រឡងចម្រៀងទឹកដំឯកសំឡេងគ្មានពីរដែលជីវាផ្ដាច់ប្រោះអផ្ដាច់ព្រាត បាទខ្ញុំបាទសូមជម្រាបសួរពុកម៉ែបងប្អូនខ្ញុំបាទឈ្មោះពេជ្រសវណ្ណច័ន្ទគ្រឹស្ណាកុមារទេពមកស្រុកស្អាងខេត្តកណ្ដាលខ្ញុំបាទសូមបកស្រាយនៅជំនៀងបាត់កម្មចំណងជើងថាឈាមខ្មៅមួយតក់ឬកំពូលភ្នំស្រួយឈាមខ្មៅមួយតង់កំពូលភ្នំត្រង់អាណាថាជឿមកគេអូនបាទជឿមកគេកំពូលនំស្រួយបងចាបាទនេះទួប្រឡប់ទៀតហើយណាដល់ណាមិញត្រង់អាណាថាកូនណាជឿមកគេពូលនំស្រួយតាដឹងរងមករងងប់អីទេអូនណាសំឡេងចឹងគេថាកម្មវិធីបងអាចទទួលបានទៅណាមើលមើលពាក្យពីកម្មវិធីអូនសំឡេងឯកគ្មានពីរណាអូនទឹកដំឯកតែម្ដងអូនឯងសំឡេងចឹងឯងមកច្រៀងខ្ញុំមិនត្រឹម2ឡើង3ហ្មងតោះទៅក្រៅទៅ3ទៅក្រៅទៅតោះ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 ចាសសូមអញ្ជើញបេក្ខជនទី2បាទសូមគោរពជម្រាបសួរគណៈកម្មការទាំង3ដួងព្រមទាំងពុកម៉ែបងប្អូនទាំងអស់គ្នាបាទខ្ញុំបាទនេះចេនបាទមកពីខេត្តកំពង់ស្ពឺបាទសូមបកស្រាយនៃជំនឿបាត់ដែលមានចំណងជើងថាអ្នកខ្វៀលក្របីបាទសូមរីករាយសម្រាប់ដូចតទៅតើអូនដឹងទេបងឈឺចាប់នឹងហើយទៅវិញអូនប្រែក្រឡឹងចិត្តស្មងអូនបាត់ទៅណាស្នេហ៍បរិសុទ្ធពេលនេះអូនលែងត្រូវការទោះបងអង្វយ៉ាងណាក៏ជីវ៉ាមិនអាសូបយើទៅអូនឯងសំឡេងឯងបានអាស្រែកដល់ពេលវាអត់មានធ្ងន់មានស្រាលសំឡេងវាអត់មានជាតិព្រោះមានអីមកបន្តិចដាក់ចូលធុងវាមានជីមានជាតិដល់ពេលអញ្ចឹងអូនឯងមកស្រាលលផ្លើយមកគិតថាគ្មានគោលដៅវាអត់មានគោលដៅមកអូនសាបណាអូនអត់បានអូនអត់អាចទៅវគ្គបន្តបានអូនអត់ទៅមុខវាអត់ជាតិមកសំឡេងអូនស្រាលអត់មានរលកសំឡេងវាអត់មានអីធ្ងន់ក្នុងធុងដល់ពេលអញ្ចឹងវាស្រាលលេងចាសសំចេញបេក្ខជនទី3